សម្រាប់ការប្រកួតនៅថ្ងៃស្អែកគឺជាការប្រកួតទោះមិនមានតារាឆ្នើមមួយចំនួនដោយកាលពីមុនប្រធានក្រុមជម្រើសជាតិកម្ពុជាសឺយវិសាលនៅតែបង្ហាញក្តីរំពឹងថាអ្នកទស្សនានឹងនៅតែសម្រុកទៅមើលការប្រកួត FIFA World Cup 2022វគ្គជម្រុះជាមួយហុងកុងនៅពហុកីឡដ្ឋានជាតិរាជធានីភ្នំពេញថ្ងៃប្រហ័សទី5កញ្ញាយ៉ាងច្រើនកុះកោសមាជិកស្នូលមកពីក្លឹបព្រះខណ្ឌីស្វាយរៀងសង្កត់ធ្ងន់ថាលេងបាល់ទាត់ត្រូវការចាំបាច់ការរួមចំណែកជាក្រុមដោយមិនផ្ដោតតែលើបុគ្គលណាម្នាក់ទេដូច្នេះគេសង្ឃឹមថាអ្នកគាំទ្រទាំងអស់នឹងយល់ច្បាស់ពីចំណុចសំខាន់នេះសម្រាប់ខ្ញុំយល់ថាការបាត់បង់កីឡាករស៊ុបស្តារច្រើនខ្ញុំគិតថាអ្នកគ្រប់គ្រងរបស់ពួកយើងគាត់នឹងយល់ដឹងខ្លួនឯងថាកីឡាបាល់ទាត់គឺលេងជាធីមមិនមែនដូចថាខ្វះកីឡាករ2 3នាក់ដូចកីឡាករល្អៗពីមុនខ្វះពួកគាត់អត់មកគ្រប់គ្រងខ្ញុំគិតថាពួកគាត់ទោះជាអត់ពួកគាត់ខ្ញុំសង្ឃឹមថាអ្នកគ្រប់គ្រងទាំងអស់គ្នានឹងចូលរួមមកទស្សនានៅថ្ងៃស្អែកឲ្យបានច្រើនកកកអតីតខ្សែការពារក្លឹបអាស៊ីអឺរ៉ុប United បានទទូចដដែលជាដដែលថាសូមអ្នកគ្រប់គ្រងទៅមើលការប្រកួតដ៏សំខាន់នេះឲ្យបានច្រើនដើម្បីឲ្យដឹងថាក្រុមជម្រើសជាតិកម្ពុជាមានការអភិវឌ្ឍដល់កម្រិតណាសម្រាប់ការប្រកួតនៅថ្ងៃស្អែកគឺជាការប្រកួតមួយដ៏ល្អសម្រាប់ក្រុមរបស់ពួកយើងហើយខ្ញុំគិតយល់ថាការប្រកួតថ្ងៃស្អែកនេះគឺជាការប្រកួតមួយដ៏ល្អហើយនឹងភ្ញាក់ផ្អើលធ្វើឲ្យអ្នកគ្រប់គ្រងទាំងអស់គ្នាភ្ញាក់ផ្អើលនឹងដឹងថាកម្ពុជារបស់យើងវិស័យបាល់ទាត់ដល់កម្រិតណានៅថ្ងៃស្អែកបាទនឹងភ្ញាក់ផ្អើលនៅថ្ងៃស្អែកគួរបញ្ជាក់ថាជំនាញរវាងក្រុមទាំងពីរនឹងធ្វើឡើងនៅវេលាម៉ោង 6:30 នាទីល្ងាច